សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអ្នកតបតព័ត៌មានថ្មីមួយមានចំណងជើងថាអ្នកនាំពាក្យក្រសួងកាងារនៅក្នុងខែមិនិលខាងមុខនេះរួមចាក់ចិត្ត200ប្រឈមនឹងការខ្វះវត្ថុធាតុដើមពីចិនគិតត្រឹមថ្ងៃនេះរួមចាក់ចំនួន10ស្នើសុំព្យួរផ្នែកខ្លះចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាលោកហេងសួររតលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានឲ្យដឹងថានៅអំឡុងខែមីនាឆ្នាំ2020ខាងមុខនេះរោងចក្រនៅរាជធានីភ្នំពេញប្រមាណ200រោងចក្រប្រឈមនឹងការបិទទ្វារដោយសារកង្វះវត្ថុធាតុដើមដែលនាំចូលពីប្រទេសចិនចាដោយសារបញ្ហា COVID-19 ខណៈគិតត្រឹមថ្ងៃនេះមានរោងចក្រចំនួន10ហើយដែលស្នើសុំព្យួរផ្នែកខ្លះចានៅក្នុងសន្និសីទសារព័ត៌មានដែលរៀបចំដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលនៅព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2020នេះស្ដីពីវឌ្ឍនភាពនិងទិសដៅបន្តរបស់ក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបានបញ្ជាក់ថាក្នុងចំណោមរោងចក្រទាំង200ដែលប្រឈមនឹងនេះអាចធ្វើឲ្យកម្មករកម្មការនីប្រមាណ160,000នាក់អត់ការងារធ្វើចាអ្នកនាំពាក្យក្រសួងការងារបានថ្លែងយ៉ាងដូច្នោះថាបញ្ហាឥទ្ធិពលកូវីដនេះគឺយើងបានដឹងថានៅក្នុងខែមិនិលខាងមុខនេះគឺអាចមានរោងចក្រសហគ្រាសខ្ទង់ជិត200ដែរដែលអាចប្រឈមទៅនឹងការកង្វះវត្ថុធាតុដើមចាហើយវាអាចប៉ះពាល់ដល់បងប្អូនកម្មករនៅយុជិតប្រហែល160,000នាក់ចាដើម្បីដោះស្រាយភ្លាមៗនៅបញ្ហាប្រឈមទាំងអស់នេះរាជរដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់សហការជាមួយភាគីចិនដែលជាអ្នកផ្គត់ផ្គង់វត្ថុធាតុដើមចាធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលចិនផ្ដល់នូវអតិភិបក្នុងការផ្គត់ផ្គង់ជូនមកប្រទេសកម្ពុជាចាដែលបន្តលក្ខណៈឲ្យកង្វះវត្ថុធាតុដើមនេះមានរយៈពេលខ្លីចានេះបើតាមការលើកឡើងរបស់លោកហេងសួរចាលោកហេងសួរបានគូសបញ្ជាក់ថាការរំខាននៃសង្វាក់ផលិតកម្មនៅប្រទេសចិនគឺពិតជាបានធ្វើឲ្យមានការប៉ះពាល់ទៅដល់សង្វាក់ផលិតកម្មនៅក្នុងពិភពលោកទាំងមូលផងដែរចាពិសេសនៅក្នុងតំបន់អាស៊ីចាលោកថាសូម្បីតែប្រទេសជប៉ុនកូរ៉េក៏បានផ្អាកនៅសង្វាក់ផលិតកម្មរបស់ខ្លួនមួយចំនួនទៅហើយចាដោយសារកង្វះវត្ថុធាតុដើមឬផលិតផលពាក់កណ្ដាលសម្រាប់ដែលតែងទទួលយកពីប្រទេសចិនចាអ្នកនាំពាក្យក្រសួងកាងាររូបនេះបានបន្ថែមថាសម្រាប់នៅប្រទេសកម្ពុជាគឺដូចជានៅបណ្ដាប្រទេសដែលផលិតនៅសម្លៀកបំពាក់នេះគ
គឺប្រឈមនឹងបញ្ហាកង្វះវត្ថុធាតុដើមដូចគ្នាចាប៉ុន្តែតាមរយៈការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាសង្ឃឹមថាកម្ពុជានឹងមានអតិភិបដើម្បីទទួលបាននូវវត្ថុធាតុដើមនេះមុនគេចាបើតាមលោកហេងសួរគិតត្រឹមព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2020នេះចាមានរោងចក្រចំនួន10ហើយបានស្នើសុំព្យួរការងារផ្នែកខ្លះនៃកង្វះជាសម្ទូរនៃសង្វាក់ផលិតកម្មហើយបើគិតពីចំនួនកម្មករនិយោជិតដែលផ្អាកតាមផ្នែកនោះមានប្រមាណ 3,000 នាក់ចាគណៈក្រសួងកំពុងតែសម្របសម្រួលដើម្បីធ្វើយ៉ាងណាឲ្យរោងចក្រនោះធ្វើការដោះស្រាយប្រាក់ខែបៀវត្សនឹងអត្ថប្រយោជន៍ផ្សេងផ្សេងជូនកម្មករដែលត្រូវបានផ្ជួនោះចាស្របតាមអនុសាសន៍របស់សម្ដេចតេជោហ៊ុនសែនចាសូមជម្រាបថាក្នុងឱកាសអញ្ជើញសម្ពោធផ្លូវជាតិលេខ58ផ្លូវក្រវ៉ាត់ព្រំដែនកម្ពុជានិងថៃប្រវែងជាង174គីឡូម៉ែត្រតភ្ជាប់ពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យចាទៅដល់ក្រុងសំរោងខេត្តឧត្តរមានជ័យកាលពីថ្ងៃទី26ខែកុម្ភៈម្សិលមិញនេះចាសម្ដេចតេជោហ៊ុនសែនបានប្រាប់ភាគីចិនចង់ឲ្យមានការដឹកជញ្ជូនក្រណាត់តាមរយៈយន្តហោះមកកម្ពុជាផ្ទាល់តែម្ដងចាដើម្បីដោះស្រាយបញ្ហាកង្វះវត្ថុធាតុដើមចាបញ្ហាប្រឈមនឹងការកង្វះវត្ថុធាតុដើមដែលនាំមកពីប្រទេសចិននេះក៏ដោយសាររោងចក្រមួយចំនួននៅប្រទេសចិនត្រូវបានបិទទ្វារក្រោយមានផ្ទុះវីរុសកូវីដ -19 ឬ COVID-19 ចាដែលធ្វើឲ្យមានការរីករាលដាលជាបន្តបន្ទាប់ចាហើយមិនមែនតែកម្ពុជានោះទេដែលប្រឈមនឹងការបិទទ្វាររោងចក្រពលនៅប្រទេសជាច្រើនផ្សេងទៀតបានបិទទ្វាររួចទៅហើយដោយសារតែកង្វះវត្ថុធាតុដើមចាបើតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនសំណើនេះសម្ដេចគិតថាភាគីចិនអាចធ្វើទៅបានព្រោះយន្តហោះចិនមានច្រើនគ្រឿងដូច្នេះមានតែជំរឿដឹកជញ្ជូនតាមយន្តហោះទេទើបអាចសង្គ្រោះកុំឲ្យកម្មករកម្មការិនីរបស់កម្ពុជាពីការបិទទ្វាររោងចក្រចាដោយសារបញ្ហាខ្វះវត្ថុធាតុដើមនេះបានចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា